បងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទមាសសារ៉ាបានមកឈរជើងនៅក្នុងច្រកអន្តរជាតិអូស្មាច់ហើយបើតាមខ្ញុំសួរដំណឹងពីបងបងមន្ត្រីកងរាជវរហាត់នៅទីនេះគាត់បានប្រាប់ខ្ញុំថាការពីពេលម្សិលមិញគឺមានការបាញ់វាយប្រហារយ៉ាងខ្លាំងពីសំណាក់យោធាថៃមកលើដែនអធិបតេយ្យភាពរបស់កម្ពុជាយើងនៅច្រកអូស្មាច់នេះក៏ប៉ុន្តែនៅក្នុងថ្ងៃនេះឃើញថាវាបាញ់មកយើងដែរប៉ុន្តែមិនខ្លាំងដោយការពីពេលម្សិលមិញទេគឺមួយមួយហើយយើងក៏បានធ្វើការប្រើយុទ្ធសាស្ត្រនៅក្នុងការទប់ទល់និងតបតទៅវិញខ្លះខ្លះផងដែរបងប្អូនជាទីមេត្រីនៅវេលាស្មាននេះគឺថ្ងៃទី9ខែធ្នូឆ្នាំ2025ឃើញថានៅច្រកអូស្មាច់គឺបានលឺស្នូមួយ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 ទេមិនខ្លាំងដោយការពីពេលម្សិលមិញទេដូច្នេះសូមបងប្អូនសាធារណជនមេត្តាជ្រាបហើយរីឯកម្លាំងប្រដាប់អាវុធរបស់យើងក៏បានឈរជើងគ្រប់គ្រប់គោលដៅដែរទប់ទល់បានគ្រប់ពេលវេលាអត់មានអីទៅចាញ់ច្រាបឬមួយក៏ផ្អើលចុះមួយចុះពីរដោយតែកាសែតថៃចុះផ្សាយគឺមិនមានទេអញ្ចឹងសូមបងប្អូនសាធារណជនមេត្តាជ្រាបព្រោះខ្ញុំមាសសារ៉ាកំពុងតែឈរជើងនៅទីនេះផ្ទាល់ហើយខ្ញុំសូមបញ្ជាក់នៅក្នុងព័ត៌មាននេះផងដែរថាខ្ញុំថតរាយការណ៍នៅកន្លែងនេះប៉ុន្តែខ្ញុំមានក្រុមការងារខ្ញុំនៅភ្នំពេញសម្រាប់អ្នកថតផុសបាទអ្នកផុសណាអញ្ចឹងខ្ញុំថតហើយខ្ញុំបញ្ជូនទៅក្រុមការងារខ្ញុំភ្នំពេញអ្នកផុសខ្ញុំអត់ផុសនៅទីនេះទេជៀសវាងនៅការតាមចាប់នៅសេវាលក្ខណៈផ្សេងផ្សេងអញ្ចឹងសូមបងប្អូនសាធារណជនមេត្តាជ្រាបហើយខ្ញុំនឹងធ្វើការលម្អិតអំពីស្ថានភាពមួយចំនួននៅតាមតំបន់ផ្សេងផ្សេងហើយខ្ញុំបានសួរនៅដំណឹងច្បាស់ហើយពីបងប្រុសម្នាក់ដែលជាមន្ត្រីកងរាជអាវុធហត្ថនៅច្រកអូស្មាច់បាទហើយគាត់បានបញ្ជាក់ប្រាប់ខ្ញុំយ៉ាងលម្អិតតែម្ដងគាត់ថាលោកប្អូនការពីពេលម្សិលមិញគឺមានការផ្ទុះខ្លាំងក៏ប៉ុន្តែថ្ងៃនេះផ្ទុះដូចគ្នាក៏ប៉ុន្តែវាមួយមួយទេហើយយើងក៏មានសិទ្ធិនៅក្នុងការការពារនិងបាញ់តបតទល់ទៅវិញដែរអញ្ចឹងកន្លែងច្រកអូស្មាច់ខ្ញុំបានរាយការណ៍លម្អិតជូនពុកម៉ែបងប្អូនតែប៉ុណ្ណឹងហើយចាំមើលថាតើតំបន់ផ្សេងផ្សេងវានឹងទៅជាយ៉ាងណាហើយមានហេតុការណ៍អីជាបន្តបន្ទាប់ទៀតខ្ញុំបាទមាសសារ៉ារហ័សនាមបាទមាត់រហ័សសម្ដីត្រង់នឹងធ្វើការរាយការណ៍ជូនពុកម៉ែបងប្អូនជាបន្តបន្ទាប់ទៀតសូមបញ្ជាក់ផងដែរថាខ្ញុំរាយការណ៍តែកន្លែងតាណាដែលជាការពិតបើមិនពិតខ្ញុំមិនរាយការណ៍ទេហើយខ្ញុំធ្វើអ្វីក៏ដោយឲ្យតែវាផ្សាយទៅនិយាយទៅវាចំណេញដល់ជាតិខ្ញុំត្រូវតែធ្វើទាំងអស់កលៈទេសៈនេះបងប្អូនយើងត្រូវធ្វើអ្វីក៏ដោយឲ្យតែវាជាប្រយោជន៍រួមបាទបើយើងធ្វើទៅវាខាតទៅដល់ប្រយោជន៍ជាតិយើងយើងកុំធ្វើអីអញ្ចឹងសូមបញ្ចប់នៅសេចក្តីរាយការណ៍ជូនពុកម៉ែបងប្អូនតែប៉ុណ្ណឹងបាទសូមអរគុណ។